្ញុំដឹងថាពេលដែលប្តីខុសច្រើនដងពេលយើងពិបាកទ្រាំណាបើសិនជាគាត់ខុសអញ្ចឹងហ្នឹងទៅគឺវាអត់បានសុខហើយយើងចេះតែពឿនដែរ